ចេះទៅឲ្យតែគឺសូលឯណាថាអឺធូរចេះទៅហើយគឺអ្នកជំងឺអញ្ចឹងណា សូមស្វាគមន៍ទស្សនិកជនមកកាន់កិច្ចពិភាក្សារបស់ HACC ស្ដីអំពីជំងឺមិនឆ្លងនិងអនាគតសុខភាពរបស់កម្ពុជា បាទជំរាបសួរខ្ញុំឈ្មោះឈីងគឹមឡៃអឺមានអាយុអាយុពិតប្រាកដវា64ឆ្នាំណា បាទ ហើយខ្ញុំមានអាជំងឺទឹកនោមផ្អែមហ្នឹងតាំងពី2004 2004មានជំងឺទឹកនោមផ្អែមតាំង2004ណាហើយក៏បានទៅព្យាបាលគ្រប់ពេលលោកសង្ឃពេទ្យកាល់ម៉ែតពេទ្យយ៉ាងដើរឡៃណាឮសូរថាធូរទៅដល់ថ្ងៃបន្ទាប់មកបានជួបមួយលោកមេរិតខាងអង្គការមកពោជហ្នឹងក៏គាត់ឲ្យយើងទៅតាមឲ្យទៅតាមទៅគាត់ប្រាប់ថាទៅឡៃណាឡៃណាអញ្ចឹងណា ទៅរបស់អង្គការមកពោជហ្នឹងទៅព្យាបាលតាមហ្នឹងទៅពេទ្យលោកសង្ឃមិនបងបន្តមកទៀតមកក៏ទៅពេទ្យពូជតុងចេះទៅឲ្យតែគឺសូលឯណាថាធូរចេះទៅហើយយើងអ្នកជំងឺអញ្ចឹងណាហ្នឹងជំនាន់ហ្នឹងវាស្គរឡើងខ្លាំងពេកកងគាត់ឲ្យចាក់លេបផងចាក់ផង បាទ បានវាថយចុះថយចុះជាតិស្ករពីមុនអឺដែលខ្ញុំមិនទាន់បានសេវាព្យាបាលហ្នឹងទៅមើលជាតិស្ករខ្ញុំ588ជាតិស្ករឡើងបាទហើយដល់ពេលបន្តមកទៀតហើយនឹង A1C ខ្ញុំ12.8 A1C ឡើងខ្ពស់ដល់ពេលខ្ញុំទៅព្យាបាលនៅជួបដុកទ័រទៅជំនាញជំនាញខាងទឹកនោមផ្អែមហ្នឹងទៅក៏វាដូចថាជាតិស្ករវាចុះទិញម្ដងទិញម្ដងអញ្ចឹងណាវាចុះមកគឺថាពី580ហ្នឹងនៅសល់តែ350អញ្ចឹងណាតួមកទៀតចេះទៅហូបព្យាយាមតាមហូបតាមវិជ្ជវិទ្យាហ្នឹងណាក៏ចុះចេះតែចុះប្រើប្រើហ្នឹងទៅហើយយើងទី2ទៀតយើងគ្រប់គ្រងរបបអាហារយើងគឺថាមិនហូបផ្អែមមិនហូបលើសបាយអីចឹងបាយវាសុទ្ធតែមានជាតិស្ករច្រើនណាអញ្ចឹងយើងហូបបាយមានកំណត់គឺថាមួយចានជងអីថាឲ្យស្ទើរតាមកន្លះចានជងអញ្ចឹងណាអញ្ចឹងអូហើយបន្លែយើងហូបមានស្លឹកបាសមានផ្ទីមានស្លឹកម្រុំស្លឹកម្រះផ្លែម្រះគេថានិយាយរួមទៅជាតិអាខៀវបន្លែខៀវច្រើនទៅជួយយើងច្រើនហ្នឹងប៉ុណ្ណឹង អញ្ចឹងសូមជូនសំណួរទៅលោកពូបន្តទៀតដោយលោកពូមុននឹងបានរៀបរាប់មួយចំនួនធំហើយប៉ុន្តែអ្វីដែលខ្ញុំចង់សួរបញ្ជាក់បន្ថែមទៅលោកពូថាតើលោកពូដឹងខ្លួនថាលោកពូប្រឈមនៅក្នុងការកើតជំងឺទឹកនោមផ្អែមហ្នឹងតាំងពីពេលណាមកហើយដោយរបៀបណាដែរបាទ ខ្ញុំកើតជំងឺទឹកនោមផ្អែមបើគិតទៅវាតាំងពី2003 2003វាចេះមុនដំបូងខ្ញុំអត់ដឹងទេវាចេះតែស្រេកទឹកឲ្យនោមញឹក បាទ ស្រេកទឹកស្រេកមួយយប់ឡើងនោមឲ្យចុង5ដង6ដងឡើងបាត់ជើងតូច បាទ ដល់ចឹងទៅយើងឆ្ងល់ហេតុអីមែនថៃមួយទៀតស្វាងភ្នែកនៅយើងមើលទៅយើងស្វាងអាហ្នឹងគឺថាវាអត់ច្បាស់ព្រិលអញ្ចឹងទៅក៏ខ្ញុំមិនអស់ចិត្តឆ្ងល់រឿងនោមញឹកហើយនឹងស្រេកទឹកហ្នឹងក៏ទៅជួសជាមើលជួសជាមើលពេលថាបងឯងទឹកនោមឡើងជាតិស្ករ588ជាតិស្ករ588នឹងដំបូងបំផុតនៅឆ្នាំប្រហែលជា2003ខ្ញុំឡើងដល់ឡើងដល់ប៉ុណ្ណឹងដល់ពេលអញ្ចឹងក៏ចេះតែទៅជួបដុកទ័រគាត់ឲ្យថ្នាំអីហូបខ្លះៗអញ្ចឹងណាហើយបានមកជួបមួយលោកម៉ារីម៉ូរីតហ្នឹងក៏គាត់ឲ្យផ្ដល់ឡាប្រាប់ទៅណាទៅណាអញ្ចឹងតាមគាត់អញ្ចឹងណាបានមានបានអង្គការជួយខ្ញុំអរគុណអរគុណអង្គការច្រើនណា ចុះពូគិតថាតើជំងឺទឹកនោមផ្អែមដែលពូកំពុងតែជួបប្រទះកំពុងតែកើតលើខ្លួនពូរាល់ថ្ងៃហ្នឹងជះឥទ្ធិពលអីគេខ្លះទៅដល់អឺគ្រួសារក៏ដូចជាជីវភាពប្រចាំថ្ងៃរបស់ពូអីគេខ្លះដែរ វាជារួមទៅវាប៉ះពាល់វាយើងវាដូចថាទៅលើថ្នាំព្យាបាលលើនេះវាចំណាយថវិកាអញ្ចឹងណាបងណាយើងត្រូវតែចំណាយថវិកាជាប្រចាំវារួមទៅក៏កាលពីមុនមួយខែអាកន្លះខែទៅជួបដុកទ័រម្ដងឬមួយក៏កាលណាយើងឡើងជាតិស្ករណាអត់មានម៉ាស៊ីនជួសម៉ាស៊ីនអីអត់មានទេ បាទ ដល់ពេលចេះតែទៅជួបទៅឲ្យគាត់ជួសឈាមជួយអញ្ចឹងទៅចំណាយអញ្ចឹងទៅដល់ពេលវាជាតិស្ករវានៅតែអត់ចុះអញ្ចឹងទៅមិនយើងព្យាយាមលេបតាមជាបញ្ជាអញ្ចឹងទៅក៏គាត់ឲ្យខ្ញុំចាក់អាំងស៊ូលីនឲ្យចាក់អាំងស៊ូលីនពេលយប់បានចាក់ហ្នឹងបានធូរទៅតាមជាបញ្ជាហ្នឹងបានធូរទៅបាទ បាទហើយហើយចុះថាតើពូយល់ឃើញថាវាប៉ះពាល់ទៅដល់ជីវភាពគ្រួសាររបស់ពូអីយ៉ាងណាខ្លះ គាត់គាត់ជាប៉ះហើយព្រោះនេះទៅការចំណាយលុយព្យាបាលចេះណា បាទ ប៉ះហើយប៉ះពាល់ហើយធ្វើម៉េចអានឹងវាយើងឈឺទៅហើយបើមិនមើលយើងមិនមានបញ្ហាផ្សេងទៀត តាក់ទងទៅនឹងការព្យាបាលឬក៏ទទួលសេវាព្យាបាលជំងឺទឹកនោមផ្អែមហ្នឹងមានផលវិបាកអីគេខ្លះហើយពូជួបប្រទះបញ្ហាប្រឈមអីគេខ្លះដែរបាទ បញ្ហាផលពិបាកវាចង់ថាឆ្នាំអីវាថ្លៃទីពីមុនណាអូនណា បាទ វាប៉ះពាល់ជាមួយជីវភាពយើងដែរយើងវាជីវភាពវាមិនជាទូធាអីណា បាទ បាទអញ្ចឹងវាត្រូវការមានអីសង្គមពោថាឲ្យរៀងធូរទៀតណាស់ទៅប៉ុណ្ណា បាទចុះក្នុងពេលថ្មីថ្មីនេះដោយសារមុនហ្នឹងពូបានលើកឡើងថាពូបានអឺប្រើប្រាស់នៅបានបសសដើម្បីទទួលសេវាព្យាបាលអញ្ចឹងមានជួបបញ្ហារឿងការទិញថ្នាំទិញអីថ្លៃទៀតទេឬមួយក៏មានបញ្ហាអីផ្សេងក្រៅពីនឹងទៀត អត់មានអីទេមានតែព្រោះខ្ញុំទើបតែប្រើដែរបអសហ្នឹងខែទៅប្រើប្រហែលមួយឆ្នាំពីរឆ្នាំតាមមើលខ្ញុំប្រើបន្ទាប់ពីកូវីដដែរ បាទ ខ្ញុំប្រើថ្នាំបានបអសហ្នឹងទៅអត់មានបញ្ហាអីទេគឺគឺថាវាគ្រាន់តែថាយើងទៅចាំយូរបន្តិចបើមិនរស់ខ្ញុំទៅកាល់ម៉ែតកាល់ម៉ែតគាត់រៀងមនុស្សពីណាមកក៏មកតាំងពីរតនគិរីមឌូគិរីមកហ្នឹងទៅមនុស្សច្រើន បាទ ហើយដល់ពេលអញ្ចឹងមកខ្ញុំមកពេលលោកសង្ឃរៀងឆាប់បន្តិច បាទ ថា3ម៉ោង4ម៉ោងបានហើយបើនៅកាល់ម៉ែតមួយថ្ងៃ បាទ ចាំយកថ្នាំមួយថ្ងៃតែជួបដុកទ័រតាំងអីនោះចូលពីព្រលឹមម៉ោង6ទៅដល់ទល់ម៉ោង3ល្ងាចបានចប់ បាទ ហើយបើយើងជួសឈាមត្រូវស្អែកម៉ោង2ទៅយកម្សាទៀត បាទ អញ្ចឹងជួសឈាមពិនិត្យឈាមដល់ពេលខ្ញុំមកខាងពេលលោកសង្ឃនេះជួសឈាមមួយសប្តាហ៍គាត់ឲ្យមកយក បាទអញ្ចឹងជាចុងក្រោយខ្ញុំបាទសូមគោរពថ្លែងអំណរគុណលោកអ្នកស្ដាប់ដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានកិច្ចពិភាក្សារបស់យើងក្នុងពេលនេះហើយក៏សូមអរគុណទៅដល់វាគ្មិនរបស់យើងទាំងពីររូបដែលបានចំណាយពេលអញ្ជើញចូលរួមហើយខ្ញុំសង្ឃឹមថាកិច្ចពិភាក្សារបស់យើងនៅក្នុងថ្ងៃនេះក៏ជូនជាព័ត៌មានទៅដល់ក្រុមដែលប្រឈមមុខខ្ពស់នៅក្នុងជំងឺទឹកនោមផ្អែមនិងលើសម្ពាធឈាមដែលជាក្រុមយុវជនរបស់យើងធ្វើយ៉ាងណាផ្លាស់ប្ដូរអាកប្បកិរិយានៅក្នុងការរស់នៅក៏ដូចជាធ្វើតេស្តរោគមានរោគជំងឺទឹកនោមផ្អែមនិងលើសម្ពាធឈាមឲ្យបានទាន់ពេលដើម្បីទទួលការព្យាបាលឲ្យបានទាន់ពេលនិងប្រយុទ្ធប្រឆាំងនឹងជំងឺទឹកនោមផ្អែមនិងលើសម្ពាធឈាមទាំងអស់គ្នា។